ជម្រាបសួរពុកម៉ែបងប្អូនហ្នឹងហើយថ្ងៃនេះចង់មកបង្ហាញពុកម៉ែបងប្អូនតាក់ទងជាមួយនឹងអឺអឺការប្រើប្រាស់ជីសរីរាង្គហើយនិងការប្រើប្រាស់ជីគីមីអញ្ចឹងថ្ងៃនេះចង់បង្ហាញពុកម៉ែបងប្អូនពីលទ្ធផលនៃការដាំដុះរបស់កសិករយើងអញ្ចឹងយើងនឹងជួបកសិករពីបទពិសោធន៍គាត់ជាក់ស្ដែងតោះបងជំរាបសួរបងហ្នឹងហើយបងចង់សួរបងតិចតាក់ទងជាមួយនឹងការដាំដុះ នៃការប្រើប្រាស់ជីសរីរាង្គនិងជីគីមីតើខុសប្លែកនេះវាមិនបង បាទជីគីមីនិងជីសរីរាង្គវាប្លែកគ្នាគឺថានេះអានេះជីនេះបងប្រើសរីរាង្គណា បាទបង សរីរាង្គអញ្ចឹងមើលទៅវាបងទ្របបាត បាទ ទ្របបាតហើយនឹងជីទឹក បាទ បងមើលទៅគុណភាពវាដូចដូចវាវាល្អដែរគឺតែទីហោវាយឺតយឺតតិចប៉ុន្តែក៏វា បាទ វានៅវាគុណភាពវាយូរ បាទ ជាងអាគីមី បាទ បាទអានេះវាយើងបាញ់ប្រហែលជារយៈពេល4 5ថ្ងៃអី បាទ អញ្ចឹងវានៅល្អដែរអញ្ចឹងណា បាទបាទ បាទហើយយើងបាញ់ភ្លាមក៏អត់ទាន់ល្អភ្លាមដែរ បាទ គឺថាវាឡើងតាមដំណាក់កាលវាអញ្ចឹងអូនណា បាទ នេះនេះនេះត្រីវានេះហ្នឹងអាជីក្របបាតនេះ អញ្ចឹងចំណុចនៃការខុសប្លែកហ្នឹងមានន័យថាទី1អឺមានន័យយើងប្រើជីសរីរាង្គនេះទី1ដើមវាធំល្អត្រូវទេបង បាទធំស្លឹកអីហ្នឹង បាទស្លឹកល្អទៅចុះតាក់ទងមួយនឹងសត្វល្អិតអីមានដូចពីមុនទេបង សត្វល្អិតដូចគឺវាចាញ់អាជីហ្នឹងដែរអូន បាទ តាមពីមុនវាមានតកៅច្រើនណាស់ណា ហ្នឹងហើយ បាទដូចទីនេះចេះវាតកៅចូល បាទ ចិត្តស៊ីណាស់ អូ បាទឥឡូវវាអត់ឃើញទេ បាទ ទៅអស់លីងឯនេះអូនហ្នឹងមើល អញ្ចឹងមានន័យថាកាលយើងប្រើជីគីមីបើយើងចង់កម្ចាត់សត្វល្អិតចាញ់តើយើងប្រើគីមីថ្នាំបាញ់សត្វល្អិតមួយទៀត ថ្នាំតកៅថ្នាំសត្វល្អិត អូ ពីរ បាទបាទ ពីរតង់អញ្ចឹងណាតែនេះយើងប្រើតែមួយតង់ទេវាវា បាទ អស់វាអស់ដែរវា បាទ អស់ បាទ សត្វល្អិតដែរ បាទហ្នឹងហើយឪពុកម៉ែបងប្អូនឃើញហើយកាលណាយើងប្រើជីគីមីបានន័យថាយើងចំណាយច្រើនតាំងពីយើងទ្របបាតត្រូវហ៎បងហើយរហូតមកដល់យើងត្រូវបាញ់បំពន់វាទៀតហើយទៅបាញ់កម្ចាត់សត្វល្អិតទៀតមិនចឹងអញ្ចឹងបានន័យថាយើងប្រើច្រើនដំណាក់កាល បីដំណាក់កាល បាទអញ្ចឹងបានថា ចំណាយច្រើនណា ហ្នឹង តែដល់ពេលយើងប្រើជីសរីរាង្គយើងចំណាយតិចហើយ វាជួយដល់ការកាត់បន្ថយសត្វល្អិតមកធ្វើឲ្យប៉ះពាល់ដល់ដំណាំពួកគាត់ទៀតហើយចូលបើតាក់ទងមួយនឹងអានេះប្រភេទប្រើគីមីត្រូវហ៎បងណាហ្នឹងហើយគីមីអញ្ចឹងគីមីវាចេញមកដើមវារៀងទូចជាងជាងអាជីសរីរាង្គត្រូវហ៎បងដើមទូចជាងហើយភាពភាពដុះរបស់វាក៏អត់ស្មើនេះដែរវាវាខ្ពស់ទៀតខ្ពស់ទៀតអញ្ចឹងទៅបាទអញ្ចឹងចុងក្រោយចង់ចង់បងមានអីចង់បន្ថែមពាក់ព័ន្ធមួយនឹងចង់ចែករំលែកបទពិសោធន៍ជីសរីរាង្គជីគីមីអីថែមទេដើម្បីបង្ហាញដល់បងប្អូនកសិករ បាទ យើង បើសិនជាបងប្អូនកសិករបាទអាចជ្រើសរើសបានបាទយើងប្រើអាជីសរីរាង្គនេះទៅវាល្អទីមួយដីយើងក៏វាផុសវាអត់ស្ងួតវាអត់អីចឹងណា បាទ ហើយទីពីរអឺវាធូរនឹងថវិកា បាទ បាទអានេះតម្លៃវាសមរម្យហើយយើងបានបរិមាណវាច្រើនបើជី បាទ គីមីថ្លៃហើយវាល្អបានតែមួយផ្លែតទេ បាទ អញ្ចឹងបើយើងបងប្អូនកសិករអាចមកងាកប្រើជីសរីរាង្គនេះក៏ល្អម្យ៉ាងដែរ បាទជួយដល់ទាំងដីទាំងអីទៀត ដីបាទវាបានយូរ បាទបាទ អត់ខូចដីទេបើយើងប្រើជីគីមីយូរទៅជីដីយើងអាចខ្សាយអីចឹងទៅអញ្ចឹង បាទ យើងងាកមកប្រើជីសរីរាង្គដែលផលិតពីធម្មជាតិនេះក៏ល្អដែរ បាទ សម្រាប់ពលរដ្ឋកសិករយើងបាទ បាទបាទអញ្ចឹងអរគុណបងអរគុណច្រើន